កាលពីព្រៃល្ងាយនៅក្នុងព្រៃដ៏ស្រស់បំព្រងមួយមានខ្លាឃ្មុំធំមួយក្បាលឈ្មោះតាម៉ាប់ដោយសារតែតាម៉ាប់មានញាតិធំនិងសម្លេងក្រហមខ្លាំងសត្វតូចៗដូចជាកំព្រុកនិងទន្សាយតែងតែនាំគ្នារត់ពួននៅពេលឃើញគាត់ដើរមកពួកគេគិតថាគាត់កាចសាហាវថ្ងៃមួយមានខ្យល់ព្យុះបក់ខ្លាំងធ្វើឲ្យចាប់តូចដែលទៅនឹងរៀងហើត្រូវខ្យល់បក់ផ្លេចពីលើមេឃឈើចូលទៅក្នុងទឹកស្ទឹងដែលកំពុងពុះខ្លាំងចាប់តូចខំប្រឹងបក់ស្លាប់តែស្លាប់វាទៅទឹកអស់ហើយមិនរួចសោះសត្វដទៃទៀតឈរមើលពីលើច្រាំងដោយក្តីអាណិតមានណាហ៊ានចុះទៅជួយទេព្រោះទឹកពុះខ្លាំងពេកស្រាប់តែតាម៉ាប់ដើរមកដល់សត្វអស់ហើយក៏រត់ចេញអស់តាម៉ាប់ឃើញចាប់តូចកំពុងលង់ទឹកគាត់មិនបង្អង់យូរក៏ដើរចុះទៅក្នុងទឹកហើយប្រើខ្លាំងដៃដ៏ធំរបស់គាត់ដងយកចាប់តូចឡើងមកថ្នមតាម៉ាប់ដាក់ចាប់តូចនៅលើស្មៅស្ងួតហើយនិយាយដោយសំឡេងធ្ងន់តែទន់ភ្លន់ថាមិនអីទេចៅតូចសុវត្ថិភាពហើយហៅថ្ងៃឲ្យស្ងួតស្លាប់សិនទៅពី3សប្តាហ៍ក្រោយមកនៅពេលរសៀលដ៏ស្ងប់ស្ងាត់មួយតាម៉ាប់កំពុងដេកលក់យ៉ាងស្កប់ស្កល់នៅក្រោមដើមឈើធំមួយគាត់មិនបានដឹងខ្លួនទេថាមានព្រានព្រៃម្នាក់កំពុងលបចូលមកជិតដោយកាន់សំណាញ់ដ៏ធំនៅក្នុងដៃដើម្បីចាប់គាត់ចាប់តូចដែលបានដោននៅលើមេឃឈើខាងលើបានឃើញហេតុការណ៍នោះវាដឹងថាបើវាស្រែកហាយតាម៉ាប់ប្រហែលជាមិនភ្ញាក់ទាន់ពេលទេចាប់តូចគិតយ៉ាងរហ័សវាហោះចុះមកយ៉ាងលឿនដូចព្រួយហើយទៅជិតចំក្តំមោសដ៏សើមរបស់តាម៉ាប់ពេញទំហឹងក្រហឹមតាម៉ាប់ភ្ញាក់ព្រឺតហើយស្រែកហឹមដោយការឈឺចាប់និងភ្ញាក់ហោលសំឡេងក្រហឹមដ៏ខ្លាំងនោះបានធ្វើឲ្យព្រានព្រៃភ័យលោះប្រលឹងស្ទុះរត់ចោលសំណាញ់បាត់ជើងសព្រាតចេញពីព្រៃតាម៉ាប់ងាកមកឃើញសំណាញ់ដែលព្រានព្រៃបោះចោលក៏យល់សភាពការពារគាត់ងើបមើលទៅលើក៏ឃើញចាប់តូចកំពុងហើរនៅពីមុខគាត់តាម៉ាប់ញញឹមហើយនិយាយថាអរគុណណាស់ចៅតូចបើមិនបានឯងជួយដាស់តាគុំអីតាប្រហែលជាយែកហើយឯងតូចមែនតែចិត្តឯងធំដូចមហាសមុទ្រចាប់ពីថ្ងៃនោះមកតាម៉ាប់និងចាប់តូចបានក្លាយជាមិត្តល្អនឹងគ្នាសត្វដទៃទៀតនៅក្នុងព្រៃក៏លែងខ្លាចតាម៉ាប់ទៀតដែរព្រោះពួកគេបានដឹងថារូបរាងខាងក្រៅមិនអាចបញ្ជាក់ពីចិត្តគំនិតបានឡើយគុំវិនិច្ឆ័យសៀវភៅតាមរយៈគម្របហើយគុំមើលស្រាលសេចក្តីល្អសូម្បីតែទង្វើតូចតាចសត្វធំអាចជួយសត្វតូចហើយសត្វតូចក៏អាចជួយសត្វធំវិញបានដែរ